Hey, hi guys. Today I have something new to tell you about Dream and Aquavis. Everyone, look at this. Server មួយគឺបានរៀបចំការប្រកួតខ្លាំងៗរវាង Aquavis and Dream អ្វីដែលយើងឃើញគ្រាន់តែដឹងថាវាគឺខ្លាំងៗតែប៉ុណ្ណោះហើយពួកយើងគឺអត់បានប្រកួតគ្នានៅឡើយទេយ៉ាដូចខ្ញុំរៀបរាប់អញ្ចឹង Aquavis ក៏គាត់បានប្រកាសនៅក្នុង Discord របស់គាត់អ្វីដែលយើងឃើញអស់ហ្នឹងគ្រាន់តែជាការខ្លាយបន្លំទេតែអ្វីដែលខ្ញុំឆ្ងល់មិនបានគាត់ព្រមប្រកាសនៅក្នុង YouTube ឬក៏ TikTok ទៅប្រកាសក្នុង Discord ខ្លួនឯងហ្នឹងហើយក្នុង Discord ខ្លួនឯងហ្នឹងសុទ្ធតែ fan ខ្លួនឯងហ្នឹងអញ្ចឹងហើយគឺវាកាត់ជាចម្ងល់ខ្ញុំឃើញប្រកប PVP ដំបូងក៏ខ្ញុំអត់សូវជឿបានដែរតែដោយសារខ្ញុំឃើញគេផុសច្រើនណាស់គ្នាទាំង TikTok ទាំង YouTube ដល់ពេលឥឡូវដែលខ្វះវិញដាក់មកអញ្ចឹងទៀតគឺខ្ញុំងាងខូខ្លាំងមែនតើអត់ដឹងថាត្រូវជឿមួយណាទេព្រោះយើងគ្រាន់តែជាអ្នកចាំមើលទេហើយអ្នកគ្នាកុំច្រឡំថាខ្ញុំរៀបចំឬក៏អីគឺខ្ញុំអត់ដឹងទេអាវីដេអូហ្នឹងគឺខ្ញុំយកមកពីគេដែរទេដោយសារមានគេផុសច្រើនហើយបើសិនជាដំណឹងថាខ្លាំងបាត់មែនគាត់គឺគួរតែជិះបកស្រាយផ្ទាល់គឺអត់គួរនិយាយនៅក្នុង Discord ខ្លួនឯងទេដោយដែលខ្ញុំបានរៀបរាប់អញ្ចឹងនៅក្នុង Discord របស់គាត់គឺមានតែ fan របស់គាត់ទេអញ្ចឹងគេអាចនឹងគិតថាគាត់ចាញ់តែผมទទួលស្គាល់អញ្ចឹងគ្នាយើងមានតែចាំមើលសិនទេព្រោះថាខ្ញុំក៏ចាំមើលដែរនិយាយទៅវាយើងគឺចង់ឃើញ idol របស់យើងឈ្នះដល់ពេលចេញមកអញ្ចឹងអីដល់កោដោយសារតែវីដេអូហ្នឹងគឺអត់ប្រកាសថាពិតឬក៏ខ្លាំងទេអញ្ចឹងហើយគឺខ្ញុំអត់ខ្វល់ទេណាគេវាយទៅសំខាន់ខ្ញុំចាក់លុយ